បើអ្នកមាន3ចំណុចនេះលើរាងកាយជាអ្នកមានស្ដុកស្ដុំនិងសំណាងខ្លាំងណាស់អ្នកជាមនុស្សមានសំណាងខ្ពស់ដែលមនុស្សគ្រប់គ្នាមិនមានដូចច្បាស់ណាស់ថាអ្នកនឹងមានសំណាងពេញមួយជីវិតជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដុំនិងអំណាចច្រើនជាងមនុស្សដទៃដូច្នេះចង់ដឹងថាតើលក្ខណៈសម្គាល់ទាំង3ដែលមាននៅលើរាងកាយមានអ្វីខ្លះទៅសូមបន្តទស្សនាដូចតទៅទី1ក្របធ្មេញត្រង់ជួរស្អាតតាមនរៈវិជាមនុស្សដែលមានក្របធ្មេញត្រង់ជួរស្អាតជាចំណុចនៃភាពរុងរឿងទ្រព្យសម្បត្តិនៅលើមុខពិបាករកណាស់មនុស្សទាំងនេះជាធម្មតាមានសុទ្ធតិនិយមខ្លាំងស្រឡាញ់ជីវិតនិងមានការព្រួយបារម្ភតិចតួចមិនមែនដោយសារតែគេគ្មានបេះដូងនោះទេប៉ុន្តែពួកគេតែងតែសម្លឹងមើលអ្វីៗនៅជុំវិញខ្លួនយ៉ាងសកម្មស្វែងរកដំណោះស្រាយចំពោះការលំបាកអគុណដែលជីវិតអាចសម្រេចបានជោគជ័យជាច្រើនក្នុងមួយជីវិតនេះបើចំពោះមនុស្សស្រីដែលមានលក្ខណៈថ្មីត្រង់ជួរនេះទៀតសោតអាចនាំសំណាងល្អដល់មនុស្សគ្រប់គ្នាជុំវិញខ្លួនពួកគេមិនបាក់ទឹកចិត្តពេលជួបការលំបាកនោះទេព្រោះគេយល់ឃើញថាទ្រព្យសម្បត្តិត្រូវតែបានមកដោយការខិតខំខ្លួនឯងហើយជាធម្មតាពួកគេចេះដោះស្រាយបញ្ហាធំធំឲ្យតែពួកគេហ៊ានធ្វើវាចូលដល់ដំណាក់កាលជាក់លាក់មួយក្រោយអាយុ35ឆ្នាំមនុស្សទាំងនេះនឹងជួបអ្នកមានបុណ្យអ្នកខ្លះថែមទាំងអាចរកឱកាសក្លាយជាអ្នកមានជីវិតអ្នកមានការតែច្រើនឡើងច្រើនឡើងជួនកាលក្លាយជាស្ត្រីអ្នកមាននាពេលអនាគតមុនអាយុ40ឆ្នាំទី2ចង្ការពេញឬចង្ការប្រេតមនាលភិក្ខុទាំងឡាយបុគ្គលដែលមានចង្ការប្រេតគឺជាបុគ្គលមានសេចក្តីចម្រើនច្រើនក្នុងជីវិតពួកគេតែងតែព្យាយាមធ្វើខ្លួនឲ្យកាន់តែល្អជាងមុនទោះជាយ៉ាងណាក៏ដោយនៅក្នុងផ្នែកនរៈវិជាចង្ការមានសារៈសំខាន់ខ្លាំងណាស់ហើយនេះគឺជាលក្ខណៈពិសេសដែលបង្ហាញពីភាពសម្បូរបែបនិងទ្រព្យសម្បត្តិរបស់មនុស្សបើមនុស្សស្រីមានចង្ការពេញនិងប្រេតបើនិយាយឲ្យត្រង់នោះមានចង្ការប្រេតគឺចាមកគឺជាមនុស្សដែលសប្បាយចិត្តណាស់ជីវិតតែងតែជួបអ្នកមានបុណ្យតែងតែមានគេគាំទ្រគ្រប់ពេលវេលាគ្រប់ទីកន្លែងបើប្រៀបធៀបទៅនឹងអ្នកដទៃមនុស្សដែលមានលក្ខណៈនេះងាយជោគជ័យក្នុងការងារពួកគេទទួលបានការទុកចិត្តច្រើនពីមនុស្សជុំវិញខ្លួនលើសពីនេះពួកគេក៏ជាមនុស្សស្លូតបូតចិត្តល្អនិងមានចរិតល្អផងដែរនៅថ្ងៃអនាគតជាពិសេសចាប់ពីវ័យកណ្ដាលមនុស្សទាំងនេះអាចសាងជីវិតពេញបរិបូរណ៍និងសម្រេចបានសមិទ្ធផលមហាសាលប្រសិនបើពួកគេមិនអាចក្លាយជាអ្នកមានដោយការចង់បានទេពួកគេក៏នឹងមានទ្រព្យសម្បត្តិនិងសម្ភារៈកាន់ឡើងជារៀងរាល់ឆ្នាំអ្វីដែលកាន់តែពិសេសនោះគឺពួកគេនឹងក្លាយជាអ្នកនាំសំណាងច្រើនដល់ក្រុមគ្រួសារអាចបញ្ជូនធម្មពលវិជ្ជមានមកជួយឲ្យបានគ្រប់គ្នាទី3អ្នកដែលមានថ្មិញចំពើមនុស្សដែលមានថ្មិញចំពើក្នុងមួយជីវិតរបស់ពួកគេបើមានមនុស្សជុំវិញខ្លួនជាអ្នកមានអ្នកត្រូវតែគោរពពួកគេព្រោះពួកគេជាមនុស្សដែលមានលាភសំណាងធម៌ពលវិជ្ជមាននិងត្រៀមខ្លួនជួយអ្នកនៅពេលអ្នកត្រូវការលើពេលនេះពួកគេក៏ជាមនុស្សផ្ទៃក្នុងតែចេះប្រឹងប្រែងកសាងជីវិតឲ្យបានពេញលេញនិងពោពេញដោយភាពរីករាយបន្ទាប់ពីអាយុ30ឆ្នាំមនុស្សទាំងនេះមិនត្រឹមតែមានជីវិតដ៏សម្បូរបែបនិងវិបុលភាពប៉ុណ្ណោះទេតែនៅពេលក្រោយពួកគេនឹងទទួលបានពរជ័យការតែច្រើនឡើងច្រើនឡើងដោយសារតែភាពទន់ភ្លន់និងស្នាមញញឹមដ៏ស្រស់ស្អាតរបស់ពួកគេលើពីនេះមនុស្សទាំងនេះទៀតសោតក៏អាចនាំសំណាងច្រើនដល់ក្រុមគ្រួសារនិងមិត្តភ័ក្តិជុំវិញខ្លួនហើយពួកគេតែងតែរស់នៅដោយអស់ពីចិត្តសម្រាប់មនុស្សដែលខ្លួនឯងស្រឡាញ់ផងដែរ
phát mềm hơi và sân chỉ nhẹ tiếng ọc nìa miền nơi lẽ cả nạ xong quál tiếng bây đôi đà bà rịp rộp nơi khăn ông vị tàu ní ai nơi dây bàn thá nhẹ chỉ mình nụ miền xâm náng bênh mùi chỉ vật chỉ nhẹ miền trọc xâm bạc đọc xóm nâng ông nà trả ơn chiêng mình nụ đọt tây ta ở bây mật bục mai bóng bốn dù dàng nát trong phù ca bó xa rai nơi khăn ông vị tàu ní xôm khăn mình nơi khăn cao vị tàu đàm bây ao ếch mình bạn đang bị mật tế robot bóng bồn. Các đôi chị xong chui chạy like, chui subscribe, đảm bách cho tụi bạn ở video thamay thamay, toàn về lìa.